ួនចុះក្រោយជាមួយនឹងកែវសំរិទ្ធត្រៀមដួលកែវសំរិទ្ធសន្លប់ទៅទី1គូបសេទី2ទឹកទី1ហើយសម្រាប់បង្គុលខៀវនេះបាទគ្រូរបស់គេបច្ចុប្បន្នគឺលោកទេពសីវថាហើយក៏វឹកហាត់នៅក្នុងក្លឹបអង្គរធំគុណខ្មែរផងដែរបាទបាទកីឡាករតាពីររូបនេះគឺល្អដូចគ្នាទាំងប៉តវិសោតតែផ្ដួលដៃគូឲ្យសន្លប់តែគ្រាន់តែកំហប់នេះច្រើនបន្តិចអើយ56ដងបាទខៀវតែ26ទេជាក់ស្ដែងគូទី1នេះគឺប៉តវិសោត13ដងទេបាទយកឈ្នះអ្នកប៉តវិសោត30ដងជាងបាទអញ្ចឹងអត់មានលេងសើចជាមួយបាទអាចតែបាត់វិសោតតិចគឺថាចិត្តតែស្រួលស្រួលបដួលមែនទេបាទឃើញរឿងមានក្មេងជាងអញ្ចឹងណាបាទយ៉ាស្ដែងអេលីតប៊ុនសិនបាយមិញហ្នឹងយកឈ្នះសមារជាតិដោយបន្ទុកបាទស្វិតស្វាញមែនតើគូទី1ហើយគូទី2នេះចាំមើលចេងគៀជាមួយវុធាសេញហៈនេះបាទខុសបាទសាននៅលើសង្វេខុសនេះប្រកដាលហើយកពូកពោប៉ុនប៉ុននេះទេបាទ1ម៉ែត្រ6កពោ1ម៉ែត្រ63ចៅក្របអញ្ញាកដាកាត់ក្តីគឺលោកពេជ្រសុផាន់តងុនគួសមតងុន67តងុនរឿសុផាន់ហើយតងុននេះតងុន67ហើយមិនសូវមានច្រើនទេមានរឿសុផាន់មានមឿនសុខូចបាទមិនសូវបាទកឡោ7ទេដូចជាតិចអេមានឡៅចន្ទ្រាមួយដែរឥឡូវនឹងកំពុងឡៅបាន67កឡោដែរបាទ67ក៏បាន69ក៏បានដែរតែយកឈ្នះកម្លៃភេទថ្មីថ្មីទេឡៅចត្រានេះបាទល្អមែនតើសង្ឃឹមថាកឡោ67នេះគឺកើនបានច្រើនបាទឥឡូវទស្សនាការប្រកួតបាទទឹកទី1វាយឆ្វេងស្ដាំរបស់មកុលក្រហមចេងគៀសេងហាចូលដល់ស្ដាំបណ្ដៃគេថាពេញកំគុំធៀមប៉ុន្តែអត់បញ្ហាទេសម្រាប់ចេងគៀចាប់អោបឡើងជង្គង់ស្ដាំកាច់ផ្ដួលពីចេងគៀបាទជាស្រ័យកាច់ផ្ដួលពីវុធាសេងហាហៅសេងហាសេងហាយទៅបាទនឹកឃើញថាសេងហានឹកឃើញថាពូនៅអាកាកោមិនដែរឥឡូវបានទៅសាររដ្ឋអាមេរិកហើយបាទញ៉ាវជូនបងប្អូនប្រជាជនថានៅរកាកោមកគប់រកាកោមកបាទជួយចិត្តបដាល់ដែរនៅស្រុករបស់ខ្ញុំបាទរកាកោជង្គង់ឆ្វេងរបស់សេងហាជង្គង់ស្ដាំចេងគៀជង្គង់ស្ដាំចេងគៀជង្គង់ឆ្វេងចេងគៀបុកជង្គង់ទៅមកបំបែងដោយពុយសុផាន់ឲ្យប្រកួតបន្តទៀតទឹកទី1នៅសល់ពេលវេលាជិត30វិនាទីទៀតនឹងបញ្ចប់ទៅហើយឧបត្ថម្ភបដាច់មុខដោយគូបូតាខ្លាំងពេញកម្លាំងគាត់មកជើងស្ដាំរបស់សេងហាអាសេងហានៅបោះជំនាញចូលវក់ខាវឆ្វេងរបស់ជេងគៀឆ្វេងស្ដាំរស់សេងហាអូយល្អមែនតើបាទគេហៅថាល្អដូចផ្កាបាទចប់ទឹកទី1គូផ្សេងទី2ទឹកទី2បានជាទស្សនាការប្រកួតគូទី2ទឹកទី2នៅក្នុងសង្វៀនរបស់យើងកាត់ក្តីគឺពេជ្រសុផាន់ទស្សនាបន្តទៀតចេងគៀបង្គោលក្រហមហើយបង្គោលគៀគឺវុទ្ធាសេងហៈវុទ្ធាសេងហៈសម្រាប់ការប្រកួតមិនទៅហើយពេជ្រសុផាន់អត់អីទេនៅបញ្ហាអត់អីអីវាយទៀតវាយទៀតក៏វាយទៅចឹងចូលលាស់ទៀតសម្រាប់ការប្រកួតសោកសៀតគ្នាយ៉ាងណាក៏ចូលតាមរបស់ជេងគៀបាទជេងគៀនៅតែតាមប្រមាញ់ចាប់អោបបែរខ្នងរួចខ្លួនដាប់ដៃបង្គោលខៀវសេងហាបាទគាត់មកជើងរបស់ជេងគៀបង្គោលក្រហមនៅតែតាមអោបអោបកាច់គ្រៀដូចគ្រៀអត់ដួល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 អីយ៉ូហេបាទហើយក៏បន្តទៅទៀតបាំងបង្គោលបាត់ទៅហើយពេជ្រសុផាន់បំបាយជេងគៀទឹកនេះ
ហើយក៏សម្រុកចូលជេងជាតោងកកអបសិនតោងកកអបហើយក៏បបាយបវាយកដាសង្វៀនមួយស្ដាំជេងជាអត់ត្រូវចាប់អបបោះជង្គង់បកគោខៀវសេងហៈអេយយរិញសេងហៈដួលដែរបងបាទរិញសេងហៈដួលបាទបងប្អូននៅក្នុងបណ្ដាញសង្គមថ្ងៃនេះមិនទាន់ចូលខេទេបាទបាទមិនទាន់ចូលឃើញខេដល់ហើយប្រាត់តែ5600បោះជង្គង់ជង្គង់បកគោខៀវបាទសេងហៈតាមជង្គង់ជេងជាបោកផ្ដួលយ៉ាងណាក៏អធិស្ឋានចំពោះការអធិប្បាយបងថ្ងៃនេះបងប្អូនបាទសំឡេងក៏ងួរសំឡេងមិនច្បាស់ទេតែក៏សុំតោផងបាទទៅទាំងប្រឹងហើយនេះបាទទៅទាំងប្រឹងហើយសុំតោមែនទេបាទបោះជង្គង់ជេងជាមួយផ្ដាសាយមួយទៀតក្តៅខ្លួនបាទឈឺតែប្រុំបាទមិនមកអត់មានអីទេបាទម្នាក់ម្នាក់គេទៅបុណ្យសពចូលរួមរំលែកទុកបុណ្យសពលោកគ្រូអែមច័ន្ទសុផលអស់ហើយបាទអញ្ចឹងសល់នេះអត្ថានិប្បាយរពីទៀតហើយអ្នកណាមកជួយក៏មិនកើតមានតែមកទៅប្រមអធិស្ឋានមែនទេណាទូសេកជនហើយទៀតចប់ទឹកចាប់ទឹកទី2ប្រដាប់ជនខ្មែរគូផ្សេងទី2ទឹកទី3បាទអធិស្ឋានមិនមែនទឹកទី4ទេគឺទឹកទី3បាទចង់ស៊ីដាច់មកទឹករបស់គេបាទចង់អាយបងបញ្ញៃកាតក្រហមអ្នកថាអធិប្បាយបាទឥឡូវទីទឹកទី3ទស្សនាការប្រកួតតែម្ដងជង្គង់ស្ដាំរបស់សេងហៈជង្គង់ស្ដាំសេងហៈជង្គង់ស្ដាំមួយទៀតជង្គង់ស្ដាំមួយទៀតរបស់សេងហៈអូយ2ជង្គង់4 5ជង្គង់6ជង្គង់ហើយសងមកវិញ2ជើងគៀបាត់ដៃស្ដាំរបស់ជើងគៀមួយទៀតចូលស្ដាំវិញចាប់អោបបាទគ្រប់គ្រងស្ថានភាពបានហើយពីសេងហៈជង្គង់ស្ដាំសេងហៈជេងគៀជង្គង់តបបានមួយមួយទេអ៊ុយកែងសេងហៈកែងសងជេងគៀអត់ចំគោលដៅទេបាទជង្គង់ទៅជង្គង់មកបាទគូមួយក៏ជង្គង់ច្រើនដែរឥឡូវគូ2នេះលេខជង្គង់នេះអូយកដាប់ស្ដៃស្ដាំបៃស្ដាំសង2ជេងគៀតាមលោកជួយឆ្នាំរបស់សេងហាឡមែនតែនវិញកែងរបស់សេងហាជង្គង់ស្ដាំកាច់ជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់សងទៅមករុញក្រុងរុញជេងគឿបដួលដាក់បន្ទួលទេពេលវេលានៅច្រើនគួសមបាទចូលកដាប់ដៃរបស់សេងហាពេញពេញធ្វើឲ្យជេងគៀចង់ស្រុតម្ដងម្ដងណាបាទអញ្ចឹងអោបជេងអបសេង50សិនបាទដើម្បីទប់ទល់កម្លាំងតបតទៅមិនរួចទឹកទី2សិនទៅទៀតហើយឆ្វេងស្ដាំទៀតហើយរបស់សេងហាចូលល្អណាស់ចូលគង់ស្ដាំកាច់មើលទៅជេងគៀដូចជាដូចនិយាយពីនេះក៏យើងតាយហើយទៅទៀតហើយកែងស្ដាំរបស់សេងហាកែងអូគោះពីក្រោមម្ដងជង្គង់ស្ដាំទល់កែងស្ដាំរបស់សេងហានៅតែបន្តអាបំបែកអូយទឹកទី2នេះគេថាទឹកទី3នេះគឺសេងហាសង្គ្រប់ជេងជានេះគាត់សង3ជើងទួនទួនបុកជង្គង់ស្ដាំកាច់ជង្គង់ស្ដាំអាយ៉ាយ៉ាយ៉ាចង់អត់ស្រួលវិញសេងហាចាប់អោបគ្នាមិនបលែងទេព្រោះអ្នកឡើងជង្គង់ក៏ហត់អ្នកមិនឡើងជង្គង់ក៏ហត់ណាវាយស្ដាំពីដៃផ្ទួនជង្គង់ស្ដាំពីក្រោយពីជេងគៀអូយវាយហើយបាទបើកមាត់ហត់ណាស់គាត់ឆ្វេងគាត់ឆ្វេងវាយស្ដាំវាយស្ដាំពីដៃផ្ទួនរបស់សេងហាអាបបាយទៀតចាប់ទឹកទី3ទឹកទី3គូផ្សេងទី2ទឹកទី4បាទទឹកទី4នៅក្នុងសង្វៀនយើងឧបត្ថម្ភពីគូបូតាឥឡូវយើងទស្សនាជ័យគៀបាទជ័យគៀនេះខេតតកែវករីវងដណ្ដាប់ដៃសោយឆ្វេងសោយស្ដាំខុសទាំងពីរអាចត្រូវតាចូលបើជើក៏ដាប់ដៃទៀត
របស់មកគោខៀវសេងហៈសេងហៈសើក្រោមបៃលើសេងហៈបោះជង្គង់ស្ដាប់ពីរដងជង្គង់ឆ្វេងមួយទៀតចាក់ជង្គង់ស្ដាប់មួយទៀតទៅបាត់ទៅហើយបាទអូខេទៀតបាទមានជាងទៀត56លើកមកគោក្រហមបាទ3គូ1 4គូ1 5បាត់វិសាតិចឈ្នះបាត់វិសាច្រើនឥឡូវនេះគូទី2អញ្ចឹងទៀតប្រកួតបន្តនេះបាទអត់ទៅយូរទេមិនមិនបិទ4បិទ5ស្អែកទៅហើយលុបយកដល់មកទៅបាទថ្ងៃនេះ400ស្អែក500ខែភៈត្រមុតបាទបាទប្រយុទ្ធដល់ទីបញ្ចប់វាយយកលុយជុំបណ្ដាបាទជង្គង់ស្ដាប់បកគោខៀវសេងហាអ្នកឲ្យទឹកនិយាយពីសុបាយប្រាយយោបាទឃើញគ្នាគេវាយបាទឃើញគ្នាគេវាយតាំងពីរាប់ផងតាំងពីជង្គង់ល្អផងបោះជង្គង់ទៅកោខៀវបាទសេងហៈវុតថាសេងហៈអ្នកខែកដាលយើងនេះចាប់អោបញ្ញាកដាលអត់អីទេបៃស្ដាប់មកកោក្រហមវិញបាទបកគោខៀវជាយាមបោះជង្គង់ជាយាមណាស់ហើយក៏អោបជង្គង់ដូចគ្នាបំបាយតាក់ទី4រំកិលថាក្រោយបារម្ភនាទីអាចសន្លប់ដែរណាបាទហេសយមួយជើងឆ្វេងប្រដាប់ដៃក៏ខៀវសងទៅវិញបាទចេញជាថ្ងៃនេះធ្វើការធ្ងន់ហើយបោះជង្គង់បាទមួយជង្គង់ចេញជាទៅវិញសេងហាក់មួយជង្គង់ស្ដាំបាទសងជង្គង់ជាជាទៅវិញអញ្ញាកដាលបិទឲ្យបោះជង្គង់បាទវុធាសេងហាក់មួយទៀតហើយអញ្ញាកដាលរាប់ម្ដងទៀតហើយឲ្យមិនយាយឲ្យអត់ទេអអញ្ញាកដាលសុំជំនួយយោបល់ហើយបាទសុំជំនួយយោបល់ហើយប្រដាក់ដាក់គ្នានេះដាក់ឲ្យលេងកាត់បាយមិនបានមកនេះបាទអើយវថាសេងហាថាឡើងជង្គង់មិនតិចជាង30ជង្គង់ទេធ្វើបាបគ្នាតាប់តែបិទ4បិទ5ឲ្យវាយបានអត់អីបាក់នោបញ្ហាប្រកួតបន្ត2ទៀតពេញសវណ្ណសាមែនតើរត់ជើងឆ្វេងមកគោក្រហមកដាប់ដៃជង្គង់ជេគៀចប់ទឹកអាបាទទឹកទី4អើយគូពិសេសទី2ទឹកទី5ដែលជាទឹកដាច់ព្រាត់ទឹកបាច់ព្រាត់ហើយតែសុំទៅសើបង្គុលក្រហមចេញគឿបាទស៊ូនឹងជង្គង់អពុថាសេងហាបានបាទទឹកទី4មុននេះគេថាបន្តិចជាង30ជង្គង់នេះប៉ុន្តែมันស្រុតมันចោះចាញ់បាទឥឡូវទៅទៀតហើយចូលដើមទឹកមកគេថាសេងហានេះសម្រុកគេថាបញ្ចង់ផ្ដួចេញគឿនឹងឲ្យត្រឡប់ទៅមកប៉ុន្តែចេញគឿបាទចិត្តជាអ្នកតស៊ូហើយបើនិយាយទៅជាសះច្បងទៀតបាទសិស្សច្បងរបស់វុថាសេងហាមិនមែនសិស្សច្បងក្នុងក្លឹបតែមួយទេគាត់ថាបត់វិសោច្រើនជាងគាត់ថាអូយជង្គង់ពេញពេញយ៉ាងនេះបាទសេងហាវាយជង្គង់បានល្អណាស់ហើយចេញជាក៏ល្អដែរគឺល្អស៊ូបាទសេងហាបុកទៅទៀតហើយចូលស្ដាំមួយដៃគិចផត់ប្រផិតបាទមិនប្រផិតតនេះបានពេញស្ដាំហ្នឹងជង្គង់ស្ដាំជង្គង់សេងហាសេងហាព្យាយាមវាយជង្គង់ដៃគូឲ្យសន្លប់តែម្ដងមើលទៅអូយចាប់បបែកម្ដងទៀតរុញទៅជឿនសងវៀនបង្គុលខៀវនៅបង្គុលសសិនបាញ់ឈប់ទៅហើយបាញ់ឈប់ទៅហើយបាញ់ឈប់ទៅហើយបាទចាំមើលបាទមិនហើយបាទបាទមានបញ្ហាអីសិស្សឯកជនចាំមើលបាទខ្ញុំអត់ដឹងដែរបាទចាំមើលអញ្ញាកដាកំពុងតែកាត់សក្តីយ៉ាងណាបាទបានដេញចុះទាំងពីរអ្នកតែម្ដងនេះបាទខ្ញុំអត់ទាន់ដឹងលទ្ធផលយ៉ាងណាទេព្រោះខ្ញុំអត់ហ៊ានអាកាច់អាសំខាន់លើលោកអាញាកដាប្រកាសថាយ៉ាងម៉េចយ៉ាងម៉េចអានឹងបានដឹងរឿងបើអត់ប្រកាសដឹងរឿងទេអាឬចាំមើលបាទឥឡូវប្រមោបន្ទុកអស់ហើយអាប្រម
មកហើយយកទុកមើលចាំមើលនិយាយថាម៉េចលោកស្រីប្រិយមិត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីគូនេះគណៈកម្មការយើងខ្ញុំមិនអាចប្រកាសលទ្ធផលជូនបានទេដោយគូនេះប្រកួតខុសប្រក្រតីចាដូច្នេះសូមលោកនាងមេត្តាជ្រាបព័ត៌មានប្រកួតខុសនៅប័ណ្ណបញ្ជា